នេះគឺជាកំណត់ត្រាថ្មីមួយដែលបក្សីមួយប្រភេទនេះធ្វើការពងកូននៅក្នុងតំបន់ការពារទេសភាពបឹងព្រៃល្ពៅខេត្តតាកែវរនាលពូយើងអាចចាត់ទុកបានថាជាបក្សីមួយដែលមានសម្រស់ស្រស់ស្អាតក្នុងចំណោមបក្សីដទៃទៀតវាចូលចិត្តរកចំណីនិងរស់នៅជាវងហើយសកម្មភាពនេះផងដែរគឺសត្វរនាលពូវាកំពុងតែចុះរកចំណីនៅក្នុងស្រែដែលកសិករទើបតែប្រមូលផលរួចនៅក្នុងតំបន់ការពារទេសភាពបឹងព្រៃល្ពៅនារដូវមុនទឹកដំឡើងខ្ញុំជឿថាពុកម៉ែបងប្អូនមួយចំនួនគាត់ក៏ធ្លាប់បានស្គាល់សត្វស្លាបមួយប្រភេទនេះដែរនិងពុកម៉ែបងប្អូនមួយចំនួនទៀតក៏គាត់ពុំធ្លាប់បានស្គាល់នោះទេច្រើនយើងជួបប្រទះវានៅតាមតំបន់ដីសើមផ្សេងព្រៃលិចទឹកនិងតំបន់ទំនាបលិចទឹកបន្ទាយពងកូនដ៏ធំបំផុតគឺនៅតំបន់ស្នូលព្រែកទាល់នៃបឋមនីយជីវមណ្ឌលបឹងទន្លេសាបនៅដើមឆ្នាំ2025សត្វរនាលពណ៌មួយវងតូចបានមកធ្វើការកាច់សម្បុកពងកូននៅក្នុងតំបន់ការពារទេសភាពបឹងព្រៃល្ពៅនេះគឺជាកំណត់ត្រាថ្មីមួយដែលយើងកត់ត្រាបានហើយនេះក៏ជាមោទនភាពសម្រាប់អ្នកអភិរក្សផងដែរដែលការខិតខំប្រឹងប្រែងរបស់ពួកគាត់ក្នុងការបំពេញភារកិច្ចការពារធនធានធម្មជាតិនៅទីនេះឲ្យបានគង់វង្សដើម្បីផ្ដល់ជាទីកន្លែងដល់ពពួកសត្វស្លាបទឹកចម្រុះទាំងអស់ហើយក៏ទាមទារឪពុកម៉ែបងប្អូនយើងទាំងអស់គ្នានឹងគឺយើងចូលរួមថែរក្សាការពារទាំងអស់ហើយនិយាយថាទេចំពោះការបរិភោគសាច់សត្វព្រៃវីដេអូនេះដែរក៏បានដល់ទីបញ្ចប់សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនា